ចោលពូកែខាងគាត់ផ្ទះប្រជាពលរដ្ឋម្នាក់ត្រូវអស់លាក់ចាក់សោចូលក្នុងបន្ទប់គេហើយម្ចាស់ផ្ទះចាក់សោពីក្រៅវិញឃាត់ខ្លួនឲ្យសមត្ថកិច្ចហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 9:30 នាទីថ្ងៃទី 4 ខែកញ្ញាឆ្នាំ 2014 នៅចំណុចបន្ទប់ផ្ទះជួលលេខ 14 ភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញសូមរងចាំព័ត៌មានលម្អិតពី NNC តែមែនជាខាងភូមិមកមែនហ៎តែតែ11គួយ11ហើយអង្គុយពីរដងចាប់បានចាប់ចោលចុះបោកផ្ទះដៃបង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 ឡូបងគួយទី3ត្រឡប់ឥឡូវមកហើយក្រោយសារថាហ្នឹងចាដល់ទៅទៅទៅទីកាត់សោទៅកាត់សោណាដល់ទៅទៅទៅមើលកែដៃគួរបាទបាទបាច់អញចិត្តអើយើងមកយើងវាសុំចេញតាមតាណារបស់វាទេណាចេញតាមតាណាមុនអត់ណានៅឥឡូវយើងមិនចាំឆ្លន់បើវាសុំតាមសម្រួលវាចេញតាមសម្រួលអញ្ចឹងណានេះរីកាទៅអាដាមថៃស្នងការរងហ្នឹងឥឡូវចេះឥឡូវយើងយើងនិយាយការទៅលោកស្នងការមួយជំហានសិនពីដំណើររឿងហ្នឹងឥឡូវវាដំណើររឿងចេះគាត់ចាស់ទុកជួលគាត់ចេញទៅធ្វើការចាក់សៅខាងក្រៅហើយអាជនល្មើសហ្នឹងវាទៅពេលម្ចាស់រូលីអូអ៊ំវាក៏បិទណាអត់អីមួយចាក់សៅក៏មកខាងក្នុងអញ្ចឹងណាឥឡូវវាកំពុងនៅក្នុងបន្ទប់របស់យើងឥឡូវកម្លាំងយើងនៅកំពុងឡោមព័ទ្ធនៅខាងក្រៅអញ្ចឹងណាយើងទៅលោកបងឥឡូវយើងណាឆ្លងខ្ញុំឆ្លងសុំមួយហើយឆ្លងទៅឆ្លងទៅលោកស្នងការរងហើយនឹង